Happy birthday to ជាប់ម៉ាក់ទេអត់ឆ្ងាញ់មកម៉ាក់ដាក់នៃពិសេសអាឈៀ នេះឈើប្រចាំថ្ងៃ អត់បាទមកញ៉ាំមកអូនេះម៉ាក់ មែន ចេញក្ពើមដៃខ្លួនឯង មែនណាភ្លីងភ្លីង តាមពិតទៅអ្នកគ្នារីគីមិនគាត់អត់ចេះហូបអាហ្នឹងទេគាត់ថាគាត់អត់សូវចេះញ៉ាំអាហ្នឹងវាថាគាត់អត់ចេះចំណូលវាអត់ចេះអាហ្នឹងហ្មងវាអត់ឆ្ងាញ់អើវាអត់តំណងអញ្ចឹងហើយដល់ពេលអូម៉ាកាសិតុកសុកមកស្រាប់តែឃើញជុលកែវជុលអីណាណៃទេបង chef គាត់សុំជុលកែវដើម្បីមិត្តភាពអញ្ចឹងណាហើយដល់ពេលបានជុលកែវគឺថាឡើងរំសារវ៉ាន់ free សារវ៉ាន់នៅអូម៉ាកាសិតែម្ដងបាទចាំបើអ្នកគ្នាចង់ឡើងកលីប high so អ្នកគ្នាអាចមកញ៉ាំអូម៉ាកាសិកន្លែងគាត់បានតម្លៃថោកមែនតែនគឺតែ20ដុល្លារក៏អាចញ៉ាំបានដែរមាន14មុខអាមួយទៀតហ្នឹងគឺ27ដុល្លារចុច9មាន16មុខហើយអាហើយអាពិសេសជាងគេហ្នឹងគឺ38ដុល្លារចុច90អ្នកគ្នាអាហ្នឹងគឺឆ្ងាញ់យកតែម្ដងចំពោះទីតាំងរបស់គាត់នៅលើផ្លូវ475អ្នកគ្នាក្រោយស្ថានទូតចិនថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនចំពោះជម្រាបលាសូមអរគុណសម្រាប់ការទស្សនាសូមអរគុណ។